ចាចំណែកឯស្រៈមន្ត្រីលុយទី1គឺនឹងបើកឲ្យដំណើរការនៅក្នុងឆ្នាំ 2015ដើម្បីអភិរក្សលុយប្រវត្តិសាស្ត្ររបស់កម្ពុជា ស្រាប់មន្ត្រីលុយលើកដំបូងរបស់កម្ពុជានឹងត្រូវបានបើកដំណើរការនៅឆ្នាំ2015ដែលជាផ្នែកមួយនៃការអភិរក្ស ធនាគារជាតិនៃកម្ពុជាលោកស្រីងួនសុខាបានបញ្ជាក់ដឹងថាធនាគារជាតិនៃកម្ពុជាចង់ឲ្យមានស្រៈមន្ត្រីមួយសម្រាប់ជាអធិប្រយោជន៍របស់ជាតិជាពិសេសសម្រាប់ជាអធិប្រយោជន៍មនុស្សក្មេងៗដើម្បីរៀនសូត្រនិងយល់ដឹងអំពីប្រវត្តិរបស់ប្រាក់និងពីទូនាទីរបស់ធនាគារកណ្ដាលលោកស្រីបានបន្ថែមទៀតថាធនាគារកណ្ដាលជាច្រើននៅលើពិភពលោកមានស្រៈមន្ត្រីប្រភេទនេះហើយស្រៈមន្ត្រីជាលក្ខណៈប្រវត្តិសាស្ត្រនេះស្ថិតនៅក្រោ
ដែលមានទីតាំងនៅក្បែរវត្តភ្នំស្រះមន្ទីរនេះគឺជាសំណង់អគារសម័យអាណានិគមនិយមបារាំងនិងត្រូវជួសជុលឡើងវិញ រូបិយប័ណ្ណជាតិមានប្រជាប្រិយភាពបំផុតនៅចន្លោះឆ្នាំ1953និង1974ដែលត្រូវបានចេញស្ថិតនៅក្រោមការគ្រប់គ្រងរបស់បារាំងហើយបានលុបចោលដោយរបបខ្មែរក្រហម ស្រាក់មន្ទីរលុយគឺអាចជាអ្វីដែលប្រជាជនកម្ពុជាចាំបាច់ត្រូវទទួលនៅទំនុកចិត្តលើប្រាក់រៀលជាថ្មីចាប់តាំងពីការណែនាំជាថ្មីរបស់ខ្លួនធនាគារជាតិនៃកម្ពុជាបានចេញក្រដាសប្រាក់មួយចំនួនរួមទាំងការឲ្យប្រើប្រាស់នៅក្រដាសប្រាក់មួយសែនរៀលកាលពីខែឧសភាផងដែរបើទោះបីជាធម្មតាត្រូវបានគេជឿថាមិនមានប្រាក់កាក់ឬក៏ក្រដាសប្រាក់ ត្រូវបានគេប្រើប្រាស់រហូតដល់សតវត្សទី15ក៏ដោយក៏ប៉ុន្តែការរកឃើញថ្មីៗនិងការស្រាវជ្រាវបានរកឃើញថាកាក់ប្រាក់និងកាក់មាសមានតាំងពីសម័យនគរភ្នំមុនសម័យអង្គរសារមន្ទីរនេះគឺអាចបង្ហាញប្រាក់កាក់បានមកពីសតវត្សទី15រហូតដល់សតវត្សទី18ដែលបានប្រើតាមរបៀបផ្សេងគ្នានៅក្នុងការបង្កើតឡើងជារូបភាពដូចជាទុនសាយដំរីសេះក្តាមក្ងោកផ្កាឈូក ដែលមាននៅក្នុងសាសនាហិណ្ឌូនិងពុទ្ធសាសនារូបិយប័ណ្ណបុរាណរបស់កម្ពុជារួមមានដូចជាកាក់តុងដែងនិងកាក់ប្រាក់បានមកពីការគ្រប់គ្រងនៅសតវត្សទី15របស់ស្ដេចនរោត្តមនិងកាក់ផេស្ទ័រនិងក្រដាសប្រាក់ឥណ្ឌូចិនរបស់បារាំងបានប្រើប្រាស់ទូទាំងកម្ពុជាឡាវនិងវៀតណាមនៅក្នុងអំឡុងសម័យអាណានិគមនិយមបារាំងរបស់ប្រទេសនេះ